ើស្រឡាញ់បងនួនល្អងចេះដាំបាយទេបងអត់ចេះដែរមានតែយើងដេកអត់ទេតាមស្លោមិនចេះប៉ុណ្ណេះអីល្ងងម្លេះទេម៉ាងុនទេសង្ឃឹមអីទៅមានអូននៅពើមិនចេញដាំបាយមានអូននៅពើមិនចេញដាំបាយខ្ញុំមិនចាំបើស្រឡាញ់បងនួនល្អងចេះបោកគក់ទេអត់ទេសោះអីចឹងមានតែជួលគេបោកអត់ឆោមឆាហើយចាំមិនសួរណាមិនបាច់ធ្វើអីស្រីអើយនំតែខ្វល់ខ្វាយមែនគិតតែសំបាយហើយចំណាយចាយពេលអត់បានកាហើយចំណាយចាយពេលអត់បានកាមកចាំវិញបើស្រឡាញ់បងនួនអងចេះរកស៊ីទេអត់សោះមកចេះធ្វើអីដែរមានស្នេហ៍សូមអូនវាចាហាសួរអីក៏មិនចេះសួរនេះសួរនោះដោះសាសួរអីក្រោយពេលរៀបការតើយ៉ាងណាយ៉ាងណាទៅពៅអើយតើយ៉ាងណាយ៉ាងណាទៅពៅអើយយ៉ាងណាយ៉ាងណាបើស្រឡាញ់បងអីនួនល្អងចេះញ៉ាំឬទេអូមិនចំមានហ្នឹងអងទោះនេះណែមានមេពូកែដល់ហើយណាណាចាញៀមិនចេះអារឿងញ៉ាំអូនជ្រាំពុំស្ដាយត្រង់ឆាអងអើលោកអើយតើឲ្យខ្ញុំសម្រេចដូចម្ដេចទៅតើឲ្យខ្ញុំសម្រេចដូចម្ដេចទៅសម្រាប់យកអូនមិនអើយអើយអានាងអើយនាងបាទឆ្នាំងណាក្របនឹងមែនអាបាទ